ីបងប្អូនឥឡូវសត្វកំដូលដែលខ្ញុំក្រងនឹងយកមកបលែងចូលព្រៃឥឡូវនេះខ្ញុំបានយកមកដល់ព្រៃហើយឥឡូវហ្នឹងរៀបចំបលែងគាត់ណាត់ហ្នឹងទៅចូលព្រៃទាំងពីរហ្នឹងបាទសូមឲ្យម្ដាយអង្គនចូលព្រៃដល់ពីខ្ញុំដល់កម្លាំងមាននៅណាចាំបានទៀតអើយអូបើអើមកតោះ